Wherever the Bantus and Crucivit Bolo Protinit of the General Ford, the cab and Prahan, tried to two room open, the capramat, then to watch where Bocquat tried to take strong. Look Oliver Sipple, kitchen at the Choose and Crucivit Bolo Protinit of the General Ford, Cavit 19 of Pipi, Cacanyach, Namipon from Burroches Pram. Present by Look Sipple and Bantus come up here the Krung Tanganute, Kit the Cause Reminent, then I joked Chivit Bolo Protinit of the Day Bandings Rule. ក្រោយពីហេតុការណ៍នេះបានកើតឡើងលោកស៊ីមផលមិនបានទទួលបាននឹងការចាប់អារម្មណ៍នោះទេប៉ុន្តែផ្ទុយទៅវិញមានតែការរិះគន់និងប្រងើយកន្តើយជាពិសេសនោះគឺធ្វើជីវិតរបស់លោកធ្លាក់ដណ្ដើមទៅវិញហើយជាបន្តទៅនេះគឺជាសាច់រឿងអំពីលោកស៊ីមផល Oliver Sipple មានអាយុ 33 ឆ្នាំជាអតីតកងទ័ពជើងទឹករបស់សហរដ្ឋអាមេរិក គាត់គឺជាមនុស្សម្នាក់នៅក្នុងចំណោមវងមនុស្សដែលបានប្រមូលផ្ដុំគ្នានៅក្នុងថ្ងៃកើតហេតុ នៅពេលដែលលោកប្រធានាធិបតី General Ford ទៅទស្សនកិច្ចនៅក្នុងទីក្រុង Washington DC គាត់មិនបានដឹងទេថាវាជាថ្ងៃដែលធ្វើឲ្យជីវិតរបស់គាត់ចាប់ផ្ដើមក្រឡាប់ចាក់រួមជាមួយនឹងស្ត្រីដែលនៅក្បែរលោកដែលជាឃាតករសម្ងាត់ផងដែរស្ត្រីមនុស្សមានឈ្មោះថា Sarah Jane Moore គឺជាឃាតករស្រីដែលវិសតែនឹងយកជីវិតរបស់លោក General Ford បានដោយជោគជ័យទៅហើយបើមិនមានលោក Sipple បានរារាំងនោះទេ នេះគឺជាករណីប៉ុនប៉ងសម្រាប់លោក Ford ជាលើកទី 2 បន្ទាប់ពីករណីទី 1 ដែលធ្វើដោយ Linit From របស់គ្រួសារ Manson ព្យាយាមតែមិនបានសម្រេចកាលពី 17 ថ្ងៃមុន មក គឺជាស្ត្រីមេផ្ទះ ដែលមានកំភ្លើងនៅក្នុងដៃ នៅពេលដែលនាងបាញ់លើកទី 1 នាងបាញ់ខុសគោលដៅបន្តិច បន្ទាប់មកនាងក៏តម្រង់ជាលើកទី 2 ត្រូវលោក Sipple រារាំង ដែលធ្វើឲ្យបាញ់ចំបរោះ ដែលរត់តាក់ស៊ីទៅវិញ ជាសំណាងល្អ ដែលបរោះនោះនៅមានជីវិត នៅក្នុងពេលនោះស៊ីផលបានខ្លាយទៅជាវីរៈបរោះសកម្មជនទាមទាយសិទ្ធិមនុស្សឲ្យភេទទី 3 នឹងអាចធ្វើឲ្យយុទ្ធនាការទាមទាយសិទ្ធិសេរីភាពឲ្យជនទី 3 សូម្បីតែប្រវត្តិទីកន្លែងកំណើតរបស់គាត់កាលពីមុនដែលជារឿងសម្ងាត់តខ្លួនរបស់គាត់ក៏អ្នកសារព័ត៌មានមិនលើកលែងឲ្យដែរកាសែតមួយដែលមានចំណងជើងថាវរៈវរៈខ្ទើយបានជួយសង្គ្រោះលោកប្រធានាធិបតីបានធ្វើឲ្យមានភាពល្បីល្បាញយ៉ាងខ្លាំងនៅក្នុងពេលនោះសង្គមមានការរើសអើងពួកភេទទី 3 ណា សូម្បីតែគ្រួសាររបស់ពួកគេក៏កាត់កាល់ចោលនិងបណ្ដឹងចេញមិនឲ្យនៅផ្ទះទៀតផងបដាយរបស់ស៊ីមផលបានកាត់កាល់គាត់ ក្រោយពីបានអានកាសែតមួយនេះនៅក្នុងទីក្រុង មានហេតុផលមួយទៀតដែលលោក Holly Mai បានទម្លាយការពិតគឺព្រោះតែគាត់ចង់ឲ្យមានការចាប់អារម្មណ៍ពីវីរភាពរបស់លោក Sipple នៅក្នុងការជួយសង្គ្រោះជីវិតរបស់ប្រធានាធិបតីតែដោយសារតែសាធារណជនមានគំនិតទូតិធិនិយមចំពោះលោកបានធ្វើឲ្យលោកខ្លាយទៅជាមនុស្សបាក់ទឹកចិត្តនិងយកស្រាបំបាត់ទុកឪពុករបស់លោកបានប្រាប់ទៅបងប្រុសរបស់លោក George ឲ្យបំភ្លេច ចោល ថាមិនមានប្អូនប្រុសម្នាក់នេះទៀតទេ ប៉ុន្តែ George តែងតែមានមោទនភាពចំពោះប្អូនរបស់ខ្លួនជានិច្ច Oliver Sipple បានស្ដាយក្រោយនៅក្នុងការជួយសង្គ្រោះជីវិតរបស់លោកប្រធានាធិបតី General Ford ក្រោយមកលោក Sipple បានដាក់ពាក្យបណ្ដឹងក៏ប៉ុន្តែត្រូវបានតុលាការរំសាយចោល វាបានធ្វើឲ្យពួកអ្នកកាសែតផ្សព្វផ្សាយសារព័ត៌មានប្រឆាំងជាមួយនឹងលោកគ្រប់គ្នា លោកទទួលបានភាពអាម៉ាស់ និងរងនឹងការខូចខាតជាង 50 កាសែត ដែលបានចេញផ្សាយ ពីបណ្ដឹងរបស់គាត់ត្រូវបានបន្តរហូតដល់ឆ្នាំ 1984 ក៏ប៉ុន្តែតុលាការកំពូលបានរំលាយចោលដោយសារតែករណីដែលលោកជាភេទទី 3 ត្រូវបានសាធារណជនបានដឹងឮ ដូច្នេះគាត់មិនអាចទាមទារការទទួលខុសត្រូវពីអ្នកកាសែតទាំងអស់នោះបានទេ Oliver Sipple ត្រូវបានគេកាត់កាល់ចេញពីគ្រួសារ និងគ្មាននរណាម្នាក់មានទំនាក់ទំនងជាមួយគាត់ទៀតទេ ពេលដែលលោក Sipple បានទទួលបន្ទុកពីរដ្ឋាភិបាលសហរដ្ឋអាមេរិក គាត់បានបង្កើតក្រុមហ៊ុនមួយឈ្មោះថា PTSD នៅ ពេល អ្នកម្ដាយ របស់ គាត់ បាន ស្លាប់ ឪពុក របស់ គាត់ ក៏ មិន អនុញ្ញាត ឲ្យ គាត់ ទៅ ចូល រួម ក្នុង ពិធី បុណ្យ សព ដែរ លោក Sipple ធ្លាប់ ជា កងទ័ព នៅ ក្នុង ប្រទេស វៀតណាម និង ត្រូវ របួស 2 លើក លើក ទី 1 នៅ ក្នុង សមរភូមិ និង លើក ទី 2 គឺ នៅ ពេល ដែល មន្ទីរ ពេទ្យ ដែល គាត់ សម្រាប់ ព្យាបាល ត្រូវ បាន ផ្ទុះ ក្របែក ចាប់ តាំង ពី ពេល នោះ មក គាត់ ក៏ បាន ទទួល នូវ ជំងឺ មួយ យ៉ាង ដែល គេ ឲ្យ ឈ្មោះ ថា PTSD ជាមួយ នឹង ពិការភាព ដែល 100% ត្រូវ បាន ព្យាបាល ដោយ វេជ្ជសាស្ត្រ រាល់ ថ្ងៃ ទី 4 ខែកក្កដា គាត់ ត្រូវ ទៅ សម្រាប់ ព្យាបាល នៅ បន្ទប់ ដាច់ដោយឡែក មួយ នៅ ក្នុង មន្ទីរ ពេទ្យ នៅ San Francisco ពី ព្រោះ គាត់ មិន អាច ទ្រាំទ្រ នឹង សម្លេង កំជ្រួច ខ្លាំងៗ បាន នោះ ទេ បន្ទាប់ ពី ការ ជួយ សង្គ្រោះ ជីវិត លោក ប្រធានាធិបតី មក ជីវិត របស់ គាត់ ក៏ ធ្លាក់ ដណ្ដាប យ៉ាង ខ្លាំង កិត្តិយស ខាង ក្រៅ ត្រូវ បាន ខ្ទេចខ្ទី រហូត ដល់ គ្រួសារ ត្រូវ កាត់ ការ ចោល គាត់ ទទួល រង នូវ ជំងឺ ផ្លូវកាយ និង ជំងឺ ផ្លូវ ចិត្ត រហូត ដល់ ខ្លាយ ទៅ ជា មនុស្ស ប្រមឹក រយៈ ពេល 14 ឆ្នាំ និង មាន ជំងឺ វិកលចរិត ធ្ងន់ធ្ងរ ថែម ទៀត ផង Sipple បាន ស្លាប់ ដោយ ឯកោ និង មាន ការ ខកបំណង ជា ខ្លាំង នៅ ក្នុង អាយុ 47 ឆ្នាំ គាត់ ត្រូវ បាន គេ រក ឃើញ ជាមួយ នឹង ដប ស្រា whisky មួយ ដប នៅ ក្នុង ដៃ គ្មាន នរ ណា សង្ស័យ ថា គាត់ បាន ស្លាប់ នោះ ទេ រហូត មាន គេ ប្រទះ ឃើញ ពី សព្ទា ក្រោយ មក លោក ប្រធានាធិបតី Ford គ្រាន់ តែ ផ្ញើ សម្បត្តិ ចូល រួម មរណទុក្ខ តែ មួយ សន្លឹក ប៉ុណ្ណោះ ដែល គ្មាន ការ ចូល រួម ក្នុង ពិធី បុណ្យ សព អ្វី ឡើយ នេះ ហើយ គឺជា វីរៈបុរស ដែល បាន ជួយ ជីវិត ប្រធានាធិបតី